ដោយសារតែការស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញលោកកយសៅបានចេញដីកាមួយបង្កប់ឲ្យសមត្ថកិច្ច តាមចាប់ខ្លួនលោកសំនិងស៊ីនិងប៉ពួកប្រាំពីរនាក់ទៀតដែលជាអតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងបទល្មើសក្បត់ជាតិថ្មីមួយនេះបាទតាមដីការតុលាការដែលបណ្ដាញព័ត៌មានហ្វ្រេសញូទៅទទួលបាននៅថ្ងៃទី17ខែមីនាឆ្នាំ2015អតីតថ្នាក់ដឹកនាំនៃអតីតគណៈបកសង្គ្រោះជាតិទាំងនោះរួមមាន1លោកសំនិងស៊ី2លោកអេងឆៃអៀង3លោកស្រីមូសុខួរ4លោកអ៊ូចាន់រិត5លោកហ៊ូវ៉ាន់ 6លោកឡងរី 7លោកម៉ែនសុថារិទ្ធនិង 8លោកតុកវ៉ាន់ច័ន្ទ អតីតមេក្រុមប្រឆាំងទាំងនេះត្រូវបានតុលាការចោទប្រកាន់ពីបទរួមកំណត់ក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតចំណាត់ការរបស់តុលាការបានធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីនិងប៉ពួកបានញុះញង់ឲ្យប្រជាពលរដ្ឋនិងទីហ៊ានងើបឈរប្រឆាំងរាជរដ្ឋាភិបាលនេះអដាមស្នេហ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មានហ្វ្រេសញូឲ្យដឹងថាសកម្មភាពរបស់លោកសំរងស៊ីនិងប